ប្រទេសនិកជុនចិត្តីគ្រប់នៅថ្ងៃនេះផងដែរ Fresh New Plus សូមជម្រាបជូនលោកអ្នកអំពីចំណេះដឹងទូទៅថ្មីមួយគឺប៉ពួនទៅនឹងប៉ដេម៉ាស្វីងដែលត្រូវបានសាងសង់ឡើងនៅក្បែរប្រាសាទពីរ៉ាមីត ទ្រទស្សនិកជនជនជាតិអេស៊ីបអរ៉ានបានសាងសង់បដេម៉ាស្វីងរថមួយនៅជិតប្រាសាទពីរ៉ាមីតក៏ប៉ុន្តែក្រោយមកបដេម៉ានីសក៏ត្រូវបានបំផ្លាញច្រមោះចោលហើយនៅក្នុងនោះផងដែរមានអ្នកទស្សន៍ម្នាក់ត្រូវបានកាត់ទោះខ្ជួរកពីបាត់បំផ្លាញច្រមោះរបស់ បដិមាមួយនេះតួបីជាយ៉ាងណាក្តីបញ្ហានៃការបាត់បង់ជ្រុះរបស់បដិមាស្វីងនៅតែជារឿងមួយដ៏ស្មុគស្មាញក្នុងការវិនិច្ឆ័យរោគាពុតដូច្នេះលម្បីទៅទូជាបកាន់តែលំអិតអំពីបដិមាមួយនេះជាបន្តសូមអោះលោកអ្នកនាងទស្សនានិងស្តាប់សិក្តីរិការបន្តដែលជំរាបជូនដោយ Fresh New Plus ដូចតទៅ ជិនជាតិអេជីបូរ៉ានបានសង់សង់ប៉ដេម៉ាស្វីងយ៉ាងធំមួយនៃចិត្តប្រាសាទពីរ៉ាមីតប៉ុន្តែក្រោយមកប៉ដេម៉ានេះក៏ត្រូវបានគេបំផ្លាញច្រមោះចាល់ក្នុងនោះមានអ្នកតូចម្នាក់ត្រូវបានគេកាត់តូចឈូកកដោយសារបានបំផ្លាញច្រមោះប៉ដេម៉ានេះកាលពីជាង600ឆ្នាំមុនប៉ុន្តែបញ្ហានៃការបាត់បង់ច្រមោះរបស់ civilisation នេះនៅតែជាប្រធានបាត់ដ៏ស្មុគស្មាញក្នុងការវិនិច្ឆ័យរកកើបស្វីងគឺជាសត្វតេបមួយប្រភេទនៅក្នុងទេវកថាអេជីបដោយសារចម្លៃនេះមានក្បាលជាមនុស្សស្រីមាន បុរាណជាតតនឹងមានស្លាប់ដូចបាស័យកាលពីជាង6500ឆ្នាំមុនស្ដេចអេស៊ីបក្នុងសម័យ Old Kingdom បានបញ្ជាឲ្យគេសង់សាំងប៉ាដេម៉ាស្វីងដល់ទៅ1នៅក្បែរប្រាសាទពីដាមីតគីសាតម្បងឡើងស្ថាបត្យកម្មនេះគឺមានរូបរាងពេញលក្ខណៈពូលគឺមានប្រវែង73ម៉ែត្រកម្ពស់20ម៉ែត្រនិងទទឹង19ម៉ែត្រពួកអណានិគមមួយចំនួននៅអរ៉ុបដូចជាចក្រភពអង់គ្លេសចក្រភពបារាំងចក្រភពអាល្លឺម៉ង់ជាដើមសពតិត្រូវបានគេចោតប្រកັນថា មានបំណងចង់គំទេចចរមោះរបស់ស្វីងក្នុងនោះព្រះចៅណាប៉ូលេអុងនៃចក្រភពបារាំងគឺត្រូវបានគេចោទប្រកាន់ខ្លាំងជាងគេប៉ុន្តែការចោទប្រកាន់ចំពោះព្រះអង្គនៅតែមិនទាន់អាចរកភស្តុតាងបាននៅឡើយអ្នកជំនាញបានបកស្រាយថាករណីដែលថាកងទ័ពអង់គ្លេសនិងអាឡឺម៉ង់ជាអ្នកបំផ្លាញចរមោះរបស់ស្វីងនោះគឺมันអាចទៅរួចនោះទេពីព្រោះមានរូបថតស្វីងដាច់ចរមោះស្រាប់តាំងពីគរុសករាជ1886មកម្លេះរីឯករណីរបស់ព្រះចៅអន្តរជាតិ Napoleon Vinh Nuk ក៏មិនបិទប្រកាសនោះដែរពីព្រោះរូបកំនូរស្វីងដាច់ច្រមោះស្រាប់ក៏មានតាំងពីឆ្នាំគ្រិស្តសករាជ1737ហើយដែរពលគឺមុន Napoleon កើតដល់ទៅ32ឆ្នាំអែនោះអធិរាជ Napoleon Bonaparte គឺជាអ្នកដែលមានទំអ្នកតំណងច្រើនជាងគេទៅនឹងតំបានប្រាសាទពីរ៉ាមីតរបស់អេស៊ីបក្នុងពេលដែលសម័យអណានិគមរដ្ឋាភិបាលបារាំងបានបញ្ជូល Napoleon ដល់កាលនោះនៅជាមេតបបារាំងនៅឡើយឲ្យមកធ្វើសង្គ្រាម ជាមួយកងទ័ពអង់គ្លេសដើម្បីដណ្ដើមកម្មកັບប្រទេសអេស៊ីបក្នុងពេលធ្វើដំណើរទៅកាន់សមរភូមិនោះមេតបណាប៉ូលេអុងបាននាំកងទ័ពបារាំងចំនួន55000នាក់និងក្រុមបរាណវិទូចំនួន155នាក់ទៀតទៅជាមួយផងដែរការដែលណាប៉ូលេអុងនាំអ្នកជំនាញបរាណវិទ្យាទៅជាមួយបែបនេះ ក៏ប្រោះដើម្បីឲ្យពួកគេចុះស្រាវជ្រាវពីបវរធរអរិយធម៌និងប្រវត្តិសាស្ត្រនៅប្រទេសអេស៊ីបក្រុមបុរាណវិទូនេះឲ្យជាអ្នកដល់នីជនសេភើឈ្មោះថាការពីពាននីអំពីប្រទេសអេស៊ីបឬ Description de l'Égypte ប៉ុន្តែមិនមានព្រឹត្តិការណ៍ណាមួយបញ្ជាក់ថាព្រះអង្គឲ្យគេបំផ្លាញច្រមោះរបស់ស្វីងនោះឡើយតាមពិតទៅមានបុគ្គលតែម្នាក់គត់ដែលគេអាចនិយាយពេញមាត់ថាជាអ្នកកំទេចច្រមោះរបស់ស្វីងគេនោះមានឈ្មោះថាមូហាម៉ាត់សាអ៊ីមអាល់ដាដែលត្រូវគេកាត់ទោសឃျោកោពីបាត់បំផ្លាញទ្រព្យសម្បត្តិរបស់រដ្ឋដោយគ្មានមូលហេតុកាលពីអំឡុងគ្រិសករាជ1378ទោះបីជាយ៉ាងនេះក្ដីក៏រហូតមកដល់សពថ្ងៃមេគូទេទេស្ជោជនជាតិអេស៊ីបដែលបំរើសេវាកម្មជូនភៀវ ទេច្យនៅដំបានប្រាសាទពីរ៉ាមីតនោះនៅតែអត្ថាធិប្បាយប្រាប់អ្នកទេសចរថាជ្រមោះរបស់ស្វឹងដែលបានបាក់នោះ ត្រូវបានព្រះចៅអធិរាជ Napoleon លួចកាត់យកទៅប្រទេសបារាំងហើយបច្ចុប្បន្នត្រូវបានគេយកទៅຕົកនៅក្នុងសារមន្ទីរទីក្រុងបារីខណៈដែលក្នុងសារមន្ទីរទីក្រុងបារីនោះគ្មានតំកល់បង្ហាញច្រមោះរបស់ Swing នោះឡើយបើតាមការបកស្រាយបន្ថែមរបស់អ្នកជំនាញបានបញ្ជាក់ថាសម្រាប់ហេតុផលដល់សំស្របបំផុតតក្កតងនឹងការបាត់បង់អវយវិៈរបស់ Swing នោះ គឺដោយសារអធិពលកំឡាំងខ្យល់បក់គូផ្សំជាមួយកត្តាអាកាសធាតុផងនោះបានធ្វើឲ្យថ្មនៅត្រង់ជ្រុំរបស់ស្វីងប្រៃជាពុកផុយហើយរបេះរសាត់ដាច់បន្តិចម្ដងបន្តិចម្ដងអស់កាលប្រមាណជា6000ឆ្នាំមកហើយ